ក្រសួងអប់រំយុវជននិងកីឡាក្រោមកិច្ចសហការនិងឧបត្ថម្ភដោយអង្គការដៃគូនិងវិស័យឯកជននាពេលថ្មីៗនេះបានបើកសិក្ខាសាលាស្តីពីទិវាសហគ្រិនភាពនៅខេត្តពោធិ៍សាត់ដោយមានក្មួយៗសិស្សានុសិស្ស150នាក់បានចូលរួមដែលបានប្រពុតធ្វើនៅបណ្ណាល័យវិទ្យាល័យពោធិ៍សាត់ស្ថិតក្រោមវត្តមានលោកលីសុគន្ធីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តពោធិ៍សាត់និងលោកស្រីឡាចកំឡាយតំណាងក្រសួងអប់រំយុវជននិងកីឡាលោកស្រីរស់កៅបតុមប្រធានផ្នែកទីផ្សារនៃធនាគារ ACDIDA ប្រចាំខេត្តពោធិ៍សាត់ធ្វើបទបង្ហាញនិងបានជម្រាបជូនថាសហគ្រិនគឺជាអ្នកដែលមានគំនិតបង្កើតថ្មីត្រូវមានទំនុកចិត្តលើខ្លួនឯងដោយប្រើគំនិតច្នៃប្រឌិតដើម្បីជួយអភិវឌ្ឍសង្គមសម្រាប់ឆ្នាំ2019នេះការប្រារព្ធទិវាសហគ្រិនភាពកម្ពុជានៅក្នុងខេត្តពោធិ៍សាត់ក៏ដោយទូទាំងប្រទេសគឺសម្ដៅឲ្យយុវជនយុវនារីទទួលបានការយល់ដឹងអំពីភាពខុសគ្នារវាងភាពជាសហគ្រិននិងភាពជាអ្នកជំនួញដើម្បីឲ្យយុវជនមួយចំនួនបានបំរើការងារឲ្យខ្លួនឯងនិងមួយចំនួនទៀតបានចូលរួមក្នុងកម្មវិធីដោយស្ម័គ្រចិត្តក្នុងសហគមន៍លោកលីសុគន្ធីប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តពោធិ៍សាត់បានថ្លែងថាទិវាសហគ្រិនភាពកម្ពុជាដែលបានដំណើរការនេះពេលនេះគឺជាការបំពេញបន្ថែមនៅចំណេះដឹងថ្មីមួយដែលមានផលប្រយោជន៍សម្រាប់យុវជនកម្ពុជាក្នុងការចាប់ផ្ដើមបង្កើតអាជីវកម្មដោយខ្លួនឯងទៅតាមចំណង់ចំណូលចិត្តលទ្ធភាពជំនាញដែលខ្លួនមាននិងតាមតម្រូវការទីផ្សារបច្ចុប្បន្នជាការពិតណាស់ថាសហគ្រិនភាពគឺជាការរួមចំណែកធ្វើឲ្យយុវជនហ៊ានបោះជំហានឆ្ពោះទៅរកការអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងគ្រួសារសហគមន៍និងសង្គមជាតិដោយចាប់ផ្ដើមពីការប្រកបមុខរបរតូចៗនេះឡើងទៅដូចនេះយើងទាំងអស់គ្នាត្រូវតែយកទៅបន្តនិងពង្រីកការយល់ដឹងនេះដល់យុវជនតាមរយៈមេរៀននៅក្នុងដំណើរការទិវាសហគ្រិនភាពកម្ពុជានេះមានការឆ្លុះបញ្ចាំងពីការបំផុសគំនិតធ្វើជំនួញរបៀបចាប់ផ្ដើមធ្វើអាជីវកម្មការបង្ហាញពីលក្ខណៈរបស់សហគ្រិនភាពការវាយតម្លៃគំនិតនិងការសិក្សាលើទីផ្សារទាំងក្នុងនិងក្រៅប្រទេសលោកប្រធានបានលើកឡើងទៀតថាដោយមើលឃើញពីសារៈសំខាន់នេះទើបរាជរដ្ឋាភិបាលកម្ពុជាក៏ដោយក្រសួងអប់រំយុវជននិងកីឡាបានខិតខំបង្កើតនូវសកម្មភាពផ្សេងៗផ្សារភ្ជាប់ជាមួយនឹងការអប់រំដើម្បីបំពេញបន្ថែមនូវការយល់ដឹងរបស់ក្មួយៗឲ្យកាន់តែទូលំទូលាយនិងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការត្រៀមខ្លួនចូលទៅក្នុងទីផ្សារការងារនិងត្រៀមប្រឡងប្រណាំងនៅក្នុងសហគមន៍អាស៊ានដែលជាឱកាសដ៏ល្អសម្រាប់ក្មួយៗបានបង្ហាញនូវសកម្មភាពរបស់ខ្លួននៅក្នុងតំបន់ក៏ដូចជាអន្តរជាតិលោកបានថ្លែងថាការបញ្ចូលគំនិតសហគ្រិនភាពដល់យុវជននៅពេលនេះមិនត្រឹមតែជួយជំរុញសេដ្ឋកិច្ចឲ្យឆ្ពោះទៅមុខប៉ុណ្ណោះទេតែថែមទាំងគាំទ្រដល់យុវជនក្នុងការអភិវឌ្ឍជំនាញដែលលើទីផ្សារសតវត្សទី21ត្រូវការដើម្បីទទួលបានជោគជ័យក្នុងការធ្វើអាជីវកម្មលោកសង្ឃឹមថាក្រោយពីទទួលបានការសិក្សានេះក្មួយៗកាន់តែមានមូលដ្ឋាននៃការបង្កើតមុខរបរដោយខ្លួនឯងជីវភាពកាន់តែប្រសើរឡើងដែលលទ្ធផលនេះនឹងរួមចំណែកកាត់បន្ថយភាពក្រីក្រនិងកាត់បន្ថយការធ្វើចំណាកស្រុកជាមួយគ្នានោះលោកក៏បានថ្លែងនៅអំណរគុណដល់អង្គការជាតិអន្តរជាតិខាងការងារ ILO អ្នកស្ម័គ្រចិត្តអង្គការសហប្រជាជាតិធនាគារ ACDIDA ក្រុមហ៊ុនទឹកអារូណា Pisa Company Coca-Cola ក្រុមហ៊ុន Mong Rathi Group ដែលបានជួយឧបត្ថម្ភក្នុងកម្មវិធីនេះពេលនេះ